ខ្ញុំសូមអរគុណមកវិញក្នុងប្លុកថ្មីបាទថ្ងៃនេះគឺយើងនៅប៉ាថ្ងៃគឺយើងនៅHeritage World ជាមួយនឹងIdol របស់យើងបាទតែនេះប្រហែលសម្រាប់បញ្ញាតំបន់ចំតែឈ្មោះគ្នាមិនចាំល្អតែឈ្មោះដៃអត់ចាំទេបាទហើយថាយើងនឹងធ្វើ prank មួយនៅHeritage World នេះគឺ prank ចម្លែកបំផុតគឺ prank ដល់សឡោមកគេបាទអូខេដល់ឥឡូវគេកុំឲ្យខាត់ពេលវេលាយើងទៅទស្សនា video របស់គ្នា.